ត្រូវតែសិជនជាទីគោរពរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថ្លែងថាទីលានទុកដាក់សំរាមនឹងជួយធ្វើឲ្យទីក្រុងគ្មានសំរាមព្រមទាំងជាផ្នែកមួយក្នុងការថែរក្សាសុខុមាលភាពសាធារណៈបានកាន់តែល្អប្រសើរ សម្រាមជាប្រភពនៃមេរោគនិងបំផ្លាញសុខភាពទីក្រុងប្រសិនបើមិនមានការទុកដាក់បានត្រឹមត្រូវឬពុំមានទីលានទុកសម្រាមទេតែផ្ទុយទៅវិញបើមានទីលានដាក់សម្រាមតាមស្តង់ដារត្រឹមត្រូវគឺជាផ្នែកមួយក្នុងការថែរក្សាសុខភាពបរិស្ថាននិងសុខុមាលភាពរបស់ប្រជាពលរដ្ឋក៏ដូចជាសុខភាពសាធារណៈក្នុងតំបន់ព្រមទាំងមិនធ្វើឲ្យមានការកកស្ទះសម្រាមក្នុងក្រុងផងដែរ មានប្រសាសន៍ក្នុងពិធីប្រគល់ទទួលនិងសម្ពោធដាក់ឲ្យប្រើប្រាស់គម្រោងអភិវឌ្ឍទីក្រុងរបៀងនៃមហាអនុតំបន់មេគង្គជំហានទី2នៃទីលានទុកដាក់សម្រាមក្រុងកំពតខេត្តកំពតនាព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2027អាយដាមសុនយន្តថលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាទីលានទុកដាក់សម្រាមគឺជាផ្នែកមួយយ៉ាងសំខាន់ ក្នុងការថែរក្សាសុខភាពប្រជាជនក៏ដូចជាសុខុមាលភាពសាធារណៈហើយក៏នឹងអាចធ្វើឲ្យទីក្រុងគ្មានការកកស្ទះសម្រាមអាយដាមទេសរដ្ឋមន្ត្រីបានបន្ថែមថាការទុកដាក់សម្រាមពីវាលពាសកាលគឺធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋព្រមទាំងធ្វើឲ្យខូចសុខភាពទីក្រុងហើយក្រុងកំពតខេត្តកំពតគឺជាគោលដៅទេសចរណ៍យ៉ាងសំខាន់ដូចនេះយើងមិនចង់មើលឃើញមានសម្រាមដាក់ចោលនៅតាមផ្លូវ ដោយគ្មានកន្លែងទុកដាក់ត្រឹមត្រូវនោះទេដូចនេះទើបក្រសួងសាធារណការធ្វើតាមការក្រុងទុកនៅទីលានទុកដាក់សម្រាមនេះចឹងដំណោះមកទីលានទុកសម្រាប់យើងវិញនេះជាផ្នែកមួយនៃការថែរក្សាសុខភាពសុខុមាលភាពរបស់បងប្អូនប្រជាជនសំខាន់ណាស់យើងមានទីលានទុកសម្រាប់ដែលបានលើកឡើង សម្រាប់កោះកោបោះបោះចោលធ្វើមានប៉ះពាល់ដល់សុខភាពសាធារណៈកន្លែងក្រុងកំពតនៅខេត្តកំពតជាខេត្តទេសចរចឹងយើងមិនចង់ឃើញសម្រាប់ដាក់ចោលតាមផ្លូវគ្មានកន្លែងទុកដាក់ត្រឹមត្រូវចឹងក៏បានរៀបចំតាមការគ្រប់គ្រងរបស់យើងនេះគឺនៅកំពតយើងក៏បានធ្វើកែបចង់ចាប់ទៅទីក្រុង ទីសចរទាំងអស់បាទហើយដោយសារនេះមានការចូលរួមផ្ដល់ថវិកាមកពីធនាគារអង្គការអាស៊ីដើម្បីយើងមកធ្វើទីលាននេះនេះខ្ញុំជម្រាបថាតើប៉ះពាល់សុខភាពនឹងមានអីខ្លះសុខភាពសម្រាមទឹកកខ្វក់មិនមានទឹកស្អាតទទួលទានក៏មានប៉ះពាល់ដល់សុខភាពដែរ ក្នុងពិធីនេះដែរអាយដាមម៉ៅធនិនអភិបាលខេត្តកំពតក៏បានថ្លែងអំណរគុណចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជារាជរដ្ឋាភិបាលដែលបានរៀបចំនៅទីលានទុកដាក់សម្រាមសម្រាប់ខេត្តកំពតដែលជាខេត្តទេសចរមួយដ៏ទាក់ទាញហើយសមិទ្ធផលនេះគឺជាសមិទ្ធផលថ្មីមួយបន្ថែមទៀតដែលកើតចេញពីម្លប់នៃសុខសន្តិភាពក្រោមការដឹកនាំរបស់សម្តេចតេជោផងដែរ អាយដាមអភិបាលខេត្តបានបន្តថាទីលានទុកដាក់សម្រាមនេះនឹងអាចរួមចំណែកធ្វើឲ្យក្រុងកំពតខេត្តកំពតคล้ายទៅជាទីក្រុងស្អាតមួយកម្រិតថែមទៀតពិសេសគឺគ្មានការទុកដាក់សម្រាមពាសវាលពាសកាលនិងថែមទាំងអាចថែរក្សាបាននៅបរិស្ថានល្អរួមទាំងការជួយឲ្យសុខុមាលភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងផងដែរ យោងតាមរបាយការណ៍របស់អាយដាមវងពិសិដ្ឋអនុរដ្ឋលេខាធិការនិងជាប្រធានគម្រោងបានឲ្យដឹងថាគម្រោងនេះមានឈ្មោះថាគម្រោងអភិវឌ្ឍទីក្រុងរបៀងនៃមហាអនុតំបន់មេគង្គជំហានទី2ដោយប្រើប្រាស់កម្ចីឥណទានពីធនាគារអភិវឌ្ឍអាស៊ីនិងគ្រប់គ្រងគម្រោងដោយក្រសួងសាធារណការនិងដឹកជញ្ជូនថវិកាគម្រោងមានចំនួន 3,312,014 ដុល្លារអាមេរិកចាប់ផ្ដើមសាងសង់ថ្ងៃទី 20 ខែឧសភាឆ្នាំ 2021 និងបានបញ្ចប់ការសាងសង់នៅថ្ងៃទី 30 ខែកញ្ញាឆ្នាំ 2022 មានទីតាំងស្ថិតនៅភូមិថ្មីឃុំថ្មីស្រុកទឹកឈូខេត្តកំពតទីលានទុកដាក់សម្រាមនេះត្រូវបានរចនាឡើងជា2រណ្ដៅដែលមានទំហំមាត់រណ្ដៅប៉ុនគ្នា 80 ម៉ែត្រគុណ 170 ម៉ែត្រ
chumrơ 3 mét, trời chia môi cân đọa xa nhà 36 hạch ta. 8 phán cá đơn đại tầng phí này nâng trời bầm pinh xâm rám rồi hốt đo 10 mét. Cất chạp phí mọt đơn đại đã ai tốt bà rơm án xâm rám bàn phổ mán. Bây xanh 4 mơn bàm bây bọn 4 rơi mét cúp sang xoang lớp tế đầy. Bàm bây cân đọa xa nhà chất xa phẩm phí hạch ta. Lớp tế đầy xa rốc tùm hôm chiếng đọc hạch ta. Đại nâng prao prác nông đời dạp phí mập hạch nắm. Xâm rạp bà chí chún khăn nông khát cầm bốt tàng mũl phổ mán chia. Bàm mơn bì bọn bây rơi xa phẩm phí nè. ពិធីក្រុងពេលីនិងសម្ពោធឆ្លងឧបឋានសាលានិងសមិទ្ធផលនានាក្នុងវត្តកំពង់សាលាស្ថិតក្នុងភូមិសាលាខុំរំជែកស្រុកព្រះស្ដេចខេត្តព្រៃវែងឯកឧត្តមជឹមសុខប្រធានសភាពាណិជ្ជកម្មខេត្តព្រៃវែងនិងលោកជំទាវសំចន្ទថារួមនឹងក្រុមការងារបានអញ្ជើញជាអធិបតីក្នុងពិធីក្រុងពេលីនិងសម្ពោធឆ្លងឧបឋានសាលា ផ្លូវថ្នល់ចាក់សាបស្រះទឹកបន្ទប់ទឹកចាក់ដីបំពេញទីធ្លាវត្តនិងពុទ្ធភិស័យព្រះពុទ្ធបដិមារួមនឹងសមិទ្ធផលនានាក្នុងវត្តកំពង់សាលាស្ថិតនៅភូមិសាលាខុំរំជែកស្រុកព្រះស្ដេចខេត្តព្រៃវែងតាមគណៈកម្មការវត្តកំពង់សាលាបានដឹងថាសមិទ្ធផលនានាដែលត្រូវរៀបចំពិធីបុណ្យឆ្លងនៅពេលនេះត្រូវបានចំណាយថវិកាជួសជុលនិងសាងសង់អស់ទឹកប្រាក់ជាច្រើន ថាវិការទាំងអស់នេះកើតចេញពីការចូលរួមដោយសទ្ធាជ្រះថ្លារបស់ព្រះសង្ឃសប្បុរសជននិងពុទ្ធបរិស័ទចិត្តឆ្ងាយចំណោះជើងវត្តកំពង់សាលាដែលដឹកនាំកសាងដោយព្រះគ្រូសោភ័ណមនីខឿនព្រះចៅអធិការវត្តកំពង់សាលាក្នុងឱកាសនោះព្រះគ្រូសោភ័ណមនីខឿនព្រះចៅអធិការវត្តកំពង់សាលាបានមានត្រដីការថ្លែងអំណរគុណប្រគេនពរជ័យដល់សប្បុរសជននិងពុទ្ធបរិស័ទទាំងអស់ដែលបានចំណាយថាវិការចូលរួមកសាងសមិទ្ធផលនានាក្នុងវត្តនេះ ឯកឧត្តមអុកញ៉ាមហាឧបាសកពុទ្ធសាសនូបត្ថម្ភជឹមសុខបាននាំមកនៃការផ្ដាំផ្ញើសួរសុខទុក្ខនិងជូនពរជ័យសັບសាធុការមហាប្រសើរពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្របណ្ឌិតបុណ្យរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាប្រគេននិងជូនចំពោះព្រះសង្ឃនិងពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមក្នុងពេលនេះតាមរយៈកម្លាំងមហាសាមគ្គីធ
ងព្រះពុទ្ធសាសនាឲ្យបានថិតថេររីកចម្រើនសមស្របទៅតាមស្ថានភាពរីកចម្រើនរបស់សង្គមជាតិជាពិសេសបានស្ដែងឲ្យឃើញនូវសាមគ្គីភាពដ៏ល្អប្រពៃផុសចេញពីសន្តានចិត្តរបស់ពុទ្ធសាសនិកនិងព្រះសង្ឃនៅតាមទីវត្តអារាមលោកតាលោកយាយដែលតែងតែមានសទ្ធាជ្រះថ្លាបានលះបង់កម្លាំងកាយចិត្តនិងជួយអប់រំកូនចៅឲ្យប្រតិបត្តិតាមអំពើជាកុសលដែលជាការរួមចំណែកយ៉ាងធំធេងក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សលើកកម្ពស់សីលធម៌ចរិយាធម៌សេចក្តីថ្លៃថ្នូរក្នុងសង្គមនិងការបណ្ដុះប្រលឹងជាតិឯកឧត្តមចឹមសុខបានបន្តថាដោយសារកត្តាសុខសន្តិភាពនិងការអភិវឌ្ឍកម្ពុជាទទួលបានភាពរីកចម្រើននិងការអភិវឌ្ឍគួរជាទីមោទនៈចំពោះវត្តអារាមនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់នានាក្នុងប្រទេសដូចជាផ្លូវថ្នល់កំពង់ផែស្ពាននិងប្រព័ន្ធធារាសាស្ត្រសំណង់វារីអគ្គិសនីផ្លូវដែកនិងសំណង់តូចធំនានាត្រូវបានស្ដារឡើងវិញនិងសាងសង់បន្តបន្ទាប់ដើម្បីបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទូទាំងប្រទេសព្រមទាំងបានចូលរួមលើកស្ទួយជីវភាពនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋផ្លាស់ប្ដូរពីប្រទេសក្រីក្រមកជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបហើយកំពុងអភិវឌ្ឍឈានទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងឈានទៅជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ឯកឧត្តមក៏បានអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់ខិតខំបំពេញការងារបន្ថែមទៀតក្នុងការដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋជាពិសេសចូលរួមអនុវត្តនៅសារាចរណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជារដ្ឋបាលខេត្តបន្ទាយមានជ័យបើកវេទិកាពិភាក្សាពិគ្រោះយោបល់អំពីវឌ្ឍនភាពលើគ្រប់វិស័យរដ្ឋបាលខេត្តបន្ទាយមានជ័យបានរៀបចំវេទិកាពិភាក្សាពិគ្រោះយោបល់អំពីវឌ្ឍនភាពការងារគ្រប់វិស័យទូទាំងខេត្តនេះដោយមានការចូលរួមពិភាក្សាពិគ្រោះយោបល់ជាមួយនិស្សិតសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចហៅកាត់ UME ប្រមាណជាង800នាក់
ឯកឧត្តមអ៊ុំរិត្រីអភិបាលខេត្តបន្ទាយមានជ័យបានឡើងធ្វើបទបង្ហាញស្តីពីវឌ្ឍនភាពការងារលើវិស័យទូទាំងខេត្តដោយបញ្ជាក់ថានៅក្នុងរយៈពេល5ឆ្នាំកន្លងមកនេះខេត្តបន្ទាយមានជ័យបាននឹងកំពុងមានការរីកចម្រើននិងប្រែប្រួលមុខមាត់ជាបន្តបន្ទាប់ទាំងផ្នែកសន្តិសុខសណ្តាប់ធ្នាប់សាធារណៈសេដ្ឋកិច្ចសង្គមគិច្ចបរិស្ថាននិងសមិទ្ធផលរូបវ័ន្តជាច្រើនជាពិសេសជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែត្រូវបានលើកកម្ពស់ពីមួយថ្ងៃទៅមួយថ្ងៃជាមួយគ្នានេះរដ្ឋបាលខេត្តបន្ទាយមានជ័យបាននឹងកំពុងខិតខំបង្កើនផលិតភាពការងាររដ្ឋបាលនិងការបម្រើសេវារដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋកាន់តែបានល្អប្រសើរជាងមុនឯកឧត្តមអ៊ុំរិត្រីបន្តថាវិស័យអតិភិបសំខាន់សំខាន់ជាច្រើនដែលត្រូវយកចិត្តទុកដាក់នោះគឺវិស័យកសិកម្មវិស័យពាណិជ្ជកម្មវិនិយោគនិងវិស័យអប់រំក្នុងវេទិកាពិភាក្សាពីគ្រូយោបល់នេះផងដែរព្រះសង្ឃនិស្សិតបានលើកឡើងជាសំណួរជូនដល់គណៈអធិបតីដើម្បីធ្វើការឆ្លើយតបនិងដោះស្រាយរួមមានបញ្ហាទឹកជំនន់តម្លៃកសិផលនានាការប្រឡងចូលក្របខ័ណ្ឌការងាររបស់មន្ត្រីឆការប៉ូលីសទាហាន PM បញ្ហាប្រឈមរឿងគ្រឿងញៀនក្មេងទំនើងនិងបញ្ហាអនាម័យបរិស្ថានរដ្ឋបាលខេត្តបាត់ដំបងកំពុងបង្កើនវឌ្ឍនភាពការងារអនុវត្តគម្រោងកែលម្អសោភ័ណភាពនានាក្នុងក្រុងបាត់ដំបងឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធចុះពិនិត្យមើលពីវឌ្ឍនភាពការងារអនុវត្តគម្រោងកែលម្អសោភ័ណភាពនានានៅក្នុងក្រុងបាត់ដំបងដូចជាពិនិត្យមើលការកសាងកែលម្អច្រាំងស្ទឹងសង្កែត្រូវខាងកើតដែលបាននឹងកំពុងសាងសង់និងពិនិត្យមើលគម្រោងសាងសង់សួនច្បារសម្ដេចក្រឡាហោមួយមានឯករាជ្យស្ថិតនៅចំណុចអតីតសួននាកសន្តិភាពនិងពិនិត្យមើលសំណង់វិមានឯករាជ្យត្រោយខាងលិចស្ទឹងស្ថិតក្នុងសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងដែលគ្រោងនឹងបញ្ចប់នាពេលឆាប់ៗខាងមុខនេះក្នុងដំណើរចុះត្រួតពិនិត្យមើលដំណើរការសាងសង់ក្នុងការអនុវត្តគម្រោងទាំងនេះឯកឧត្តមសុកលូបានក្រើនរំលឹកដល់ក្រុមការងារបច្ចេកទេសសាងសង់ត្រូវយកចិត្តទុកដាក់ស្ថាបនាធ្វើឲ្យបានល្អតាមស្តង់ដារមានគុណភាពល្អនិងត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសដើម្បីឲ្យសមិទ្ធផលទាំងនេះប្រើប្រាស់បានយូរអង្វែងសម្រាប់ក្មេងៗជំនាន់ក្រោយឯកឧត្តមក៏បានជំរុញដល់ក្រុមការងារសាងសង់ធ្វើយ៉ាងណាឲ្យការកែលម្អច្រាំងស្ទឹងនេះដើម្បីរៀបចំពង្រីកផ្លូវថ្មីឲ្យបានធំទូលាយងាយស្រួលក្នុងការធ្វើចរាចរណ៍ក្នុងទីប្រជុំជនក្រុងបាត់ដំបងប្រកបដោយសម្ពន្ធភាពមានបរិស្ថានល្អស្របជាមួយនឹងសមិទ្ធផលថ្មីវាមានឯករាជ្យក្រោយបញ្ចប់ការសាងសង់រួចរាល់ជាស្ថាពរសម្ដៅលើកម្ពស់សម្ពន្ធភាពទីក្រុងបាត់ដំបងឲ្យកាន់តែស្រស់បំព្រងថែមទៀតប្រែក្លាយជាទីក្រុងដើម្បីបង្កើនភាពទាក់ទាញដល់ភ្ញៀវទេសចរជាតិអន្តរជាតិឲ្យមកកំសាន្តទស្សនានិងចង់រស់នៅសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ទទួលថវិកានិងសម្ភារៈពីព្រះមេគុណខេត្តព្រះអនុគុណស្រុកក្រុងលោកស្រីពុកណាឌីអភិបាលរងខេត្តតំណាងឯកឧត្តមខុយឌីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2023បានអញ្ជើញទទួលថវិកាអង្គនិងសម្ភារៈពីព្រះមេគុណខេត្តព្រះអនុគុណស្រុកក្រុងទាំង7សម្រាប់រួមចំណែកក្នុងវិស័យការងារមនុស្សធម៌ពិធីនេះបានប្រារព្ធធ្វើនៅវត្តកែវវិជ័យស្ថិតក្នុងភូមិកែវវិជ័យឃុំកណ្ដៀងស្រុកកណ្ដៀងព្រះព្រំមៀភិរតកែវកនព្រះរាជាគណៈកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាព្រះពោធិវង្សាវិមលព្រះមេគុណខេត្តនិងជាព្រះចៅអធិការវត្តកែវវិជ័យមានថេរដេកាពីនុថាថាវិការស្បៀងនិងសម្ភារៈទាំងអស់នេះគឺបានមកពីពុទ្ធបរិស័ទគ្រប់ទិសទីដែលបានយកមកប្រគេនព្រះសង្ឃតាមបណ្ដាវត្តនិងក្នុងកម្មវិធីបុណ្យទានផ្សេងៗជាពិសេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិថ្មីៗនេះដោយសារស្បៀងនិងសម្ភារៈទាំងអស់នេះលើសពីតម្រូវការក្នុងទីអារាមវត្តនោះព្រះមេគុណខេត្តនិងព្រះអនុគុណស្រុកក្រុងនិងព្រះចៅអធិការវត្តមានព្រះទ័យយកចិត្តទុកដាក់
cất cú đo phát nạy bình có bán ai kịp hiệp khí chứa mùi bằng trái sáng, bè sáng, à chá nâng cân nạ cam bà ca vót, dấu sức biên nâng xong phê rẽ tiếng nốt. Bà cô chún đo xa khá các bạn của hôm Campuchia khách. Xâm rạp trái chún chúi đo chún đông cừu đòi bà ca xanh xanh nơi khăn ông đàn xa mạng tất cách rồi bọc luôn. Bà mì cún ở đằng đài thà còn lòng mốc đòi mưa khơi bì đầm rơi ca chạm bạch rồi bọc ở nhà theo đàn đấy lưu ca nghe mà nụt thỏa. Có đôi bàn đa vót ạ tật khách. Cô bệ ơn tay tại đó chung xong phía rẽ nâng bà cháy tiếng nô chú ý đó sáy bố thà tì vọt ả ràm. Các miến bàn đó sọc tháng ngày cứ ả sáy đòi xong cùng chiếc tiếng mũ. Từ tuốt bàn sọc xong tiếp hiếp sẽ thay đập hiếp hay nì hói bàn chìa bệ sáng. Tay tại châu rùm khăn ông ca nghiêm rùi thô nâng xong cùng. Chia bàn tốp từ tam là tập hiếp đại miền. Lúc sáy bốc nạ đi đâm nàng bố thiên cả nạ kàm mà thị ca xa khá các bát cổ hôm Campuchia khát phố sát. Bạn xâm đánh cả cơ rốt cao sổ xa nâng bàn thay lãnh ẩm nốt bệnh côn giang chí lợi chữ trong cuộc bệnh mê côn khát bệnh ảnh ổn côn sổ đọc cỏng rùm tiếng bệnh mân trái sáng bệnh sáng cổ bệnh ổng ả cha nâng cả nạ cà mạc cá. Đại miên bệnh tươi chí rất là nâng bắt đo chún sử biên nâng xâm phê rẽ bà bà mộc đo xa khá các bạn cổ hôm Campuchia khát nửa phí ní có đo chi lước môn môn. Nông niêm xa khá lục sợi xa nha giá tha dốc tha vi cá biên nâng xong phải đẹp pra tiếng ổn ní. Tờ chai chún đó đáy bởi chi bố rốt cây cổ nâng chôn rừng cửa đòi cửa thông mà chết cửa tì gần lãnh. Áo tờ trong cổ đại xa rộp tư tam bị xa lọc tha tì nà chụp ca lòng bạ tì nu miên các bạn cửa hôm Campuchia chê nẹ chui xùm rùa lòng đỏ xa rài. Xong mình chạy tha tha vi cá biên nâng xong phải đẹp đáy bàn bởi cổ nâng tờ tùa rô miên ông co chất bốn táo tức trầy tức xí yếu mùi rơi mà phê bằng bầy dúa mi xam sợ bốn kẻ phê chạy mà phê bầy kẻ xong phê rẽ pra pra mùi chùm nuôn nâng thả vi cá chiêng bằng bầy liền điền. Lô lực sở rầy trụ tế sở chân chế tì cổ rộp bỏ rộ miên chết bỏ trụ tư chết Campuchia đầy lô lực sở rầy từ bàn tết nà nếp bên ý chạp tài bằng này. Chỉ bằng tốt xong mình chương trình nơi bỏ ra miền ổn trả chiếc. Khả nạn này nên chúng tôi cùng chúng mình nâng cọng ca nghĩa xong ổn xong chụp điệp liền.